ខំផែនថ្នាំពណ៌ជាតិបំរីស្រេងគង់ផ្ដល់ជូនលោកអ្នកនៅប្លង់រឹងជំរឿដល់ឆ្លានវៃជ្រើសរើសមជ្ឈមណ្ឌលការិយាល័យ2ត្រាបាទកម្មវិធីទូរគមថ្ងៃនេះបានវិលមកជួបលោកអ្នកតាមពេលនឹងម៉ោងដតដែលហើយនៅក្នុងថ្ងៃនេះគឺវាគ្មិនរបស់យើងគឺលោកឡាទីដែលជាសមាជិកសមាគមសហគ្រិនវ័យក្មេងកម្ពុជាហើយជាម្ចាស់អាជីវកម្មសិប្បកម្មផលិតការ៉េមធានវត្តថ្ងៃនេះយើងពីទស្សនៈទៀតនៃការបង្កើតផលិតផលថ្មីបាទថាតើទស្សនៈទៀតនៃការបង្កើតផលិតផលថ្មីរបស់លោកឡាទីយ៉ាងដូចម្ដេចនោះបាទពេលនេះសូមការយ៉ាងសម្រាប់មួយភ្លែតសិនបាទមានដែលល្អគ្មានគូប្រៀបមិនក៏មិនលៀមឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអាយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនឆ្នាំពណ៌ជាតិបាទមានសុខភាពទេបាទសុខបាទរតីមុននឹងចូលដល់ទស្សនៈទៀននៃការបង្កើតគំនិតផលិតផលថ្មីខ្ញុំចង់សួរពីសារបានផ្ទាល់ខ្លួនលោកឡាទីតិចណាលោកឡាទីកើតនៅឆ្នាំណាហើយកើតនៅទីកន្លែងដំណើរនៅកន្លែងណាដែរខ្ញុំកើតនៅឆ្នាំ1988បាទនៅក្នុងខេត្តកោះកុងបាទនៃប្រទេសកម្ពុជាយើងបាទអត់ដែរក្នុងគ្រួសារលោកឡាទីនឹងជាអ្នករស់ស៊ីស្រាប់ឬក៏អ្នកធ្វើកិច្ចការអ្វីដែរបាទគ្រូសាខ្ញុំជាគ្រូសាដែលបកអាជីវកម្មរស់ស៊ីបាទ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 បកលបខាងឯនេះគ្រូសាគ្រូសាយើងមានរោងចក្រធ្វើផលិតក្រែមបាទជាមួយនឹងទឹកស៊ីរ៉ូបាទទឹកស៊ីរ៉ូបាទហើយចាំតាំងឆ្នាំណាមកហើយអ្នកណាជាអ្នកបង្កើតជាមួយនឹងជាមួយនឹងគឺបង្កើតឡើងដោយអង្គបាទអង្គរបស់ខ្ញុំបាទតាំងពីឆ្នាំ1993បាទតាំងពីដើមខាងទឹកស៊ីរ៉ូបាទហើយសម្រាប់ករណីនេះគឺយើងបង្កើតក្នុងប្រហែលជា10ឆ្នាំមុនបាទ10ឆ្នាំមុនបាទបាទតែតើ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 យើងធ្វើការដើម្បីយកបទពិសោធន៍ធ្វើការដើម្បីរៀនដើម្បីយកគំនិតជាក់ស្ដែងមកបង្កើតជំនួយខ្លួនឯងឬក៏ទៅពេលនោះគិតយ៉ាងម៉េចដែរពេលនោះពេលនៅរៀនអត់នឹកឃើញថាចង់បង្កើតអាជីវកម្មខ្លួនឯងទេពេលនឹកឃើញថាយើងរៀនបានខ្ពង់ខ្ពស់ហើយយើងមកនេះយើងធ្វើការបាទនៅក្រុមហ៊ុនអន្តរជាតិបាទក្រុមហ៊ុនក្នុងស្រុកដែលមានស្តង់ដារបាទការសិក្សានឹងគឺដើម្បី
ចង់បានចឹងបាទចង់មកមានការងារធ្វើល្អមានទូទីគួរគួរតែប៉ុណ្្នឹងទេបាទបាទអឺខែតអ្វីបាទលោកទីពេលនោះមិនគិតថារៀនចប់មកជួយធ្វើការពុកម្ដាយមកជួយដឹកនាំរោងចក្រអាជីវកម្មបែបប្រពៃណីក្នុងគ្រួសារអឺអាជីវកម្មក្នុងគ្រួសារប្រកាសប្រហែលជា20 20ឆ្នាំដែរបាទហើយមានបងប្រុសបងស្រីគាត់នៅក្នុងអាជីវកម្មហ្នឹងបាទហើយខ្ញុំក៏គិតឃើញថាបើសិនជាបានរៀនចឹងទៅដែរខ្ញុំគួរតែធ្វើការដើម្បីយកបបិសោផ្សេងផ្សេងកាលពីក្នុងសកម្មភាពនេះវិញបាទបាទបាទប៉ុន្តែពេលណាដែលលោកទីមានគំនិតថាចង់មកបង្កើតផលិតផលដោយខ្លួនឯងមកពេលណាតាមដែលខ្ញុំចាំគឺគួរតែនៅក្នុងឆ្នាំ2015បាទពេលហ្នឹងគឺខ្ញុំនៅធ្វើការនៅក្រុមហ៊ុនអន្តរជាតិឡើយតែមានចិត្តមួយមានទស្សនៈមួយគឺថាចង់បង្កើតអាជីវកម្មថ្មីខ្លួនឯងមួយបាទហើយក៏នឹកឃើញថាអពុកម្ដាយគ្រូសាយើងបង្កើតអាជីវកម្មក្រែមស្អាតអីហើយក៏នឹកឃើញថាបើសិនយើងបង្កើតក្រែមអីគេថ្មីដែលអត់ទាន់មាននៅក្នុងទីផ្សារវាអាចជាឱកាសល្អមួយសម្រាប់ធ្វើអាជីវកម្មថ្មីនឹងបាទនេះជាការវិភាគពីដំបូងមកបាទឬមួយក៏យើងធម្មតាយើងឃើញអ្នកធ្វើការភាគច្រើនណានៅពេលដែលគាត់រៀនបានកំពុងពុះចឹងគាត់ចូលចិត្តធ្វើការនៅក្នុងក្រុមហ៊ុនអន្តរជាតិហើយគាត់មានមោទនភាពគេថាសុខស្រួលជាមួយនឹងទូនីតិឋានៈខ្ពស់របស់គាត់ហ្នឹងគាត់មិនចង់ទៅធ្វើការអីដែលមានហានិភ័យនិងមានការប្រថុយប្រឋានទេតែលោកទីហេតុអីបានជាហ៊ានអញ្ចឹងឬក៏ដោយសារតែមានអ្នកជំរុញឬយ៉ាងម៉េចបាទមានអ្នកជំរុញទីមួយគឺខ្លួនឯងបាទបាទខ្លួនឯងយើងត្រូវជំរុញខ្លួនឯងឲ្យចេញផុតពីយើងហៅថា comfort zone បាទពីក្នុងzone មួយដែលយើងសុខសប្បាយទៅទៀតបាទហើយដោយសារតែពេលហ្នឹងគេឃើញថាអាជីវកម្មដែលយើងចង់បង្កើតហ្នឹងវាជាអាជីវកម្មដែលចំណងចំណូលចិត្តរបស់យើងខ្លួនឯងដែរបាទហើយបងប្អូនជាមួយនឹងក្រុមគ្រួសារដែលគាត់មានជំនាញខាងអាជីវកម្មហ្នឹងស្រាប់ក៏គិតថាទាំងអស់៣ចូលគ្នាហ្នឹងក៏ជំរុញដល់ខ្លួនឯងនេះចេញមករស់ស៊ីបាទចេញមករស់ស៊ីបាទបាទអាលោកលោកទីអាចចេញលេខពីគំនិតទស្សនៈទាននៃការប្រតិផលពីដំបូងទៅមុខទីដំបូងហ្នឹងគឺល្អសារមែនតើព្រោះតែពេលដែលខ្ញុំដឹងឃើញថាខ្ញុំចង់បង្កើតអាជីវកម្មលក់ផលដែលជាប្រភេទការ៉េមអ៊ីតាលីហ្នឹងគឺខ្ញុំអត់ចេះធ្វើការ៉េមទេពេលហ្នឹងគឺខ្ញុំក៏ភាសាម្នាក់ទៀតឲ្យគាត់បង្កើតជាការ៉េមមួយដែលខ្ញុំគិតថាអាចលក់ទៅបាននៅក្នុងរូបភាពដែលខ្ញុំចង់បានហ្នឹងប៉ុន្តែយើងតែទៅវាដូចជាអត់ត្រូវវាអត់ត្រូវគ្នាជាមួយនៅអ្វីដែលខ្ញុំចង់បង្កើតហើយក៏សម្រាប់ចិត្តថាទៅរៀនខ្លួនឯងទៅរៀនធ្វើទៅរៀនវិធីធ្វើថាតើក្រែគេធ្វើយ៉ាងដូចម្ដេចហើយយើងគួរតែលក់តាមវិធីណាព្រោះហើយយើងទៅលក់នៅទីតាំងណាពួករួមជាមួយនឹងការរចនាដល់ជាមួយនឹង logo ផលិតផលរបស់យើងហ្នឹងហើយជាមួយនឹងគ្រូបំពេញក្រែគឺយើងត្រូវធ្វើខ្លួនឯងទាំងអស់បាទអញ្ចឹងកំឡុងពេលហ្នឹងប្រហែលជាចន្លោះពី6ខែទៅយើងអាចកែចេញជា product មួយបាទហើយខ្ញុំគិតថាអាចចាក់សំទៅនឹងអតិជនរបស់ខ្ញុំបាទបាទហើយទៅរៀននៅកន្លែងណាគ្រានទីមួយគឺរៀនតាមការធ្វើដំណើរព្រោះក្រែខ្ញុំចង់បង្កើតហ្នឹងគឺយើងហៅថាជេឡាតូហ្នឹងជាក្រែអ៊ីតាលីបាទជាងក្រែអ៊ីតាលីហ្នឹង original វាហ្នឹងគឺនៅប្រទេសអ៊ីតាលីអញ្ចឹងពេលហ្នឹងក៏នៅឃើញថាទៅធ្វើដល់ទស្សនៈកំសាន្តនៅប្រទេសអ៊ីតាលីដើម្បីទៅឃ្លួមើលថាតើរសជាតិហ្នឹងវាមិនបាទហើយយើងឃ្លួហើយយើងសិក្សាវិញថាក្រែអ៊ីតាលីគេធ្វើដល់វិធីណាខ្លះហើយតែ
តែអញ្ចឹងវាទីក្រេបអ៊ីតាលីនៅសុខថ្ងៃយើងមានដែរហើយបាទមានក្រុមហ៊ុនមានខាងហាដែលគាត់លក់ក្រេបហ្នឹងអញ្ចឹងយើងអត់ចង់ធ្វើដូចគេទៀតអញ្ចឹងយើងបង្កើតឲ្យគេវិញយើងបង្កើតជាក្រេបអ៊ីតាលីដែរតែយើងធ្វើវានៅលើដើមយើងហៅថាក្រេបចង្កាក់ហ្មងចង្កាក់ហ្នឹងហើយយើងធ្វើវានៅលើដើមតែពេលយើងធ្វើនៅលើដើមគឺវាប្លែកបាទព្រោះនៅសុខថ្ងៃយើងអត់មានក្រេបអ៊ីតាលីដែលធ្វើនៅលើដើមហ្នឹងឯងអញ្ចឹងវាអាចជាភាពជាក់ទៀងទៅដល់អាជីវកម្មរបស់យើងមួយបាទអញ្ចឹងខ្ញុំបាននិយាយថាវាជាចំណុចចាប់ដើមដ៏ល្អមួយព្រោះវាជាចំណុចផ្លៃដែលសារតែនៅសុខថ្ងៃយើងអត់ទាន់មានក្រេបបែបហ្នឹងបាទហ្នឹងឯងយើងទៅរៀនយើងបង់លុយឲ្យថ្លៃសាលាឬក៏យើងទៅធ្វើការជាស្ដែងទៅធ្វើការឲ្យគេដោយយកកម្រៃតិចតួចឬក៏របៀបមិនទៅយើងរៀនអូការរៀនគឺយើងអាចនិយាយថារៀនខ្លួនឯងដូចជាមួយនឹងប្រឹក្សាពីក្រុមគ្រូសាស្ត្របាទនៅពេលដែលយើងរៀនខ្លួនឯងមានន័យថាយើងសិក្សាថាតើក្រេបអ៊ីតាលីគេធ្វើដល់វិធីណាហើយយើងសើចតាមអ៊ីនធឺណិតយើងសើចតាមអ៊ីនធឺណិតបាទសើចតាមអ៊ីនធឺណិតហើយយើងទៅមើលនៅហាងគេថាតើការរៀបចំការលក់ដូរនេះយ៉ាងដូចម្ដេចអត់មានណាគេបរិញ្ញាយើងឯងកម្មវិធីអត់ហ្នឹងគឺយើងត្រូវតែសង្កេតដល់ខ្លួនឯងហើយបូកជាមួយនឹងមួយទៀតគឺតែសារអ្នកផ្ទះខ្ញុំគាត់ធ្វើក្រែមស្រាប់អញ្ចឹងមានចំណេះដឹងមួយចំនួនដែលគាត់អាចផ្ដល់មកខ្ញុំបានជាពិសេសតើតើជំនាញចំណេះធ្វើបាទធ្វើគឺ process ក្នុងការធ្វើក្រែមព្រោះនៅក្នុងអាជីវកម្មក្នុងសកម្មយើងហ្នឹងមានក្រែមដើមដូចគ្នាដែរអញ្ចឹងយើងយកពីវិធីធ្វើក្រែមដើមរបស់យើងហ្នឹងធ្វើតាមវិធីណាបូកជាមួយនឹងក្រែមថ្មីដែលយើងចង់បង្កើតដោយប្រើប្រាស់ទឹកមុខថ្មីបាទអញ្ចឹងយើងបង្កើតជា product ថ្មីមួយអញ្ចឹងបាទអញ្ចឹងមានន័យថាលោកទីរៀនសូត្រគឺរៀនទៅជាក់ស្ដែងជាមួយនឹងសកម្មផលិតផលចាស់ដែលមានស្រាប់ជាមូលដ្ឋានគ្រឹះបាទហើយនឹងរូបមន្តថ្មីនេះគឺលោកទីអាចស្រាវជ្រាវតាមប្រព័ន្ធអ៊ីនធឺណិតបាទអំពីផលិតផលថ្មីបាទហើយអញ្ចឹងមានន័យថាយើងអត់បានទៅរៀនពីរោងចក្រដែលគេផលិតអូថារីញ៉ាអីនេះផ្ទាល់នេះយើងក៏បានយករូបមន្តគេបូកជាមួយនឹងមូលដ្ឋានគ្រឹះបាទហើយនឹងតាមការសង្កេតនឹងការភ្លក់រសជាតិរបស់គេហ្នឹងហើយហើយបន្តមកទៀតនៅពេលដែលយើងមានជា product មួយហើយក្រែមដែលយើងគិតថាត្រូវហើយយើងទៅយើងចាប់ដើមរចនាទៅលើការវេចខ្ចប់រចនាទៅលើការលក់ design logo menu ជាមួយនឹងទីតាំងរបស់យើងហ្នឹងបាទហ្នឹងហើយបាទនេះគឺជាទស្សនៈទីនៃផលិតផលថ្មីបាទគេនិយាយថាដោយសារលោកទីនឹងជាអ្នកមានមូលដ្ឋានគ្រឹះពួកម្ដាយជួយគ្រប់គ្រងមកស្រាប់ចឹងណាចឹងការបង្កើតផលិតផលវាជាការងារស្រួលដោយថាយើងមានគ្រឹះស្រាប់ហើយចុះចំពោះអ្នកដែលពីគ្នាអត់មានមូលដ្ឋានគ្រឹះសោះចង់បង្កើតផលិតផលថ្មីមួយលោកទីគិតថាពិបាកទេឬក៏យ៉ាងម៉េចអូសម្រាប់អ្នកដែលគាត់អត់មានជីវកម្មទេខ្ញុំគិតថាគាត់ក៏អាចទៅសិក្សាឬមកទៅរៀនបាទឬមកទៅធ្វើការបាទនៅប្រភេទbusiness ដែលគាត់ចង់ធ្វើហ្នឹងគឺថាវានៅតែមានឱកាសសម្រាប់ពួកគាត់ដែរបាទហ្នឹងហើយបាទហ្នឹងហើយជាបញ្ហាបើសិនជាពួកមកបង្កថាម្នាក់ម្នាក់មានគ្រួសារទៅធ្វើអាជីវកម្មហ្នឹងបាទបាទអូខេឥឡូវមុននឹងបញ្ចប់ក្នុងវគ្គទី1ចង់ឲ្យលោកទីចែកម្លេចអ្វីជាបទពិសោធន៍ក្នុងការបង្កើតផលិតផលនិងក្នុងអាជីវកម្មរបស់ខ្លួននេះផលលំបាកល្អក៏បានពិបាកក៏បានយ៉ាងម៉េចក៏បានដែរលោកទីគិតថាអាចនិយាយទៅដើម្បីឲ្យបងប្អូនយើងអ្នកស្ដាប់ហ្នឹងគាត់ទទួលបានកំណត់ពីលោកទីខ្លះអូខេសម្រាប់យើងហៅនិយាយថាដំបូងមានយើងអាចនិយាយពីបទពិសោធន៍ជាមួយខ្លួនខ្ញុំគឺយើងបង្កើត business មួយដែលជាចំណងចំណងចិត្តរបស់យើងបាទមានថាយើងចូលចិត្តថា business នឹងដែរទៅយើងអាចបង្កើតវាចេញមកដោយភាពជឿជាក់ដោយការពេញចិត្តបាទ
ចឹងគេថាយើងធ្វើវាដោយចិត្តពីចិត្តរបស់យើងទៅយើងអាចជួយវាបានល្អបាទហើយតើតើយើងមកបបពិសោធន៍ហ្នឹងគឺយើងត្រូវព្យាយាមប្រមូលបបពិសោធន៍ពីមនុស្សជំនាញខ្លួនពីអ្នកដែលគាត់មានជំនាញនៅក្នុង business ហ្នឹងស្រាប់ហើយបើសិនជាមានគ្រូសាដែលគាត់មានជំនាញនឹងស្រាប់គឺវាថាហើយវាជាគុណសម្បត្តិមួយតែវាមិនមែនជាគុណតែមួយទេបាទហ្នឹងហើយអញ្ចឹងយើងយកហ្នឹងគោលរួមចូលគ្នាហើយសារជាវាទីផ្សារអតិជនទីផ្សាររបស់យើងនៅជាមួយនឹងយើងវិធីលក់របស់យើងដល់វិធីណាឲ្យអស់សិនមុននឹងយើងនឹងឃើញថាយើងចង់បង្កើតអាជីវកម្មហ្នឹងហើយហើយនៅពេលដែលយើងបង្កើតអាជីវកម្មហើយយើងត្រូវរំពឹងថាយើងនឹងជួបឧបសគ្គអីខ្លះហើយយើងនឹងដោះស្រាយវាដល់វិធីណាយើងអាចគិតថាឲ្យតែយើងមានអាជីវកម្មគឺយើងនឹងតាមានទេបាទឬមួយយើងអាចប្រឡែងដៃបានទេអត់ទេអាជីវកម្មត្រូវការរយៈពេលយូរទៅបានតែបាទរឹងមាំបានអញ្ចឹងសម្រាប់អ្នកចង់បង្កើតអាជីវកម្មទាំងអស់យើងត្រូវគិតពីផលវិបាកជាមួយនឹងគុណសម្បត្តិទាំងអស់មុននឹងយើងសម្រេចថាយើងបានអាជីវកម្មបាទអរគុណទីបានផ្ដល់គំនិតច្បាស់ល្អសម្រាប់ជួយបង្កើនគំនិតសហគ្រិននិងបង្កើនគំនិតជំនួសប៉ុន្តែខ្ញុំចាប់អារម្មណ៍ទីមិញគឺក្រែមលក់ដូចគ្នាក្រែមដូចគ្នាប៉ុន្តែលក់អតិជនគោលដៅខុសគ្នាបាទអតិជនគោលដៅខុសគ្នាគឺមានតែកម្រិតផលិតផលឈ្មោះដូចឡានដូចគ្នាអញ្ចឹងឡានដូចកន្លែងវាលក់ទៅកន្លែងណាអា OOD វាលក់ទៅកន្លែងណាហ្នឹងវាខុសគ្នាអញ្ចឹងដែរដូចលក់ឡាននេះមិនខុសគ្នាទេបាទបាទដល់ពេលនេះសូមការញ៉ាំសម្រាប់មួយផ្លិតសិនបាទមកសើបៀកដែរល្អគ្មានគូប្រៀបមកគំលៀនឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនឆ្នាំពណ៌ជាតិខំផែនថ្នាំពណ៌ជាតិបុរីស្រែងគង់ដល់ជួនលោកអ្នកនៅប្លង់រឹងជម្រើសដល់ឆ្លានវៃជ្រើសរើសមជ្ឈមណ្ឌលការិយាល័យ2ត្រាបាទគឺទីយើងត្រឡប់សារជាថ្មីដោយសារតែលោកទីជាសមាជិកសមាគមសហគ្រិនវ័យក្មេងកម្ពុជាហើយការពីពេលថ្មីៗនេះគឺសមាគមសហគ្រិនវ័យក្មេងកម្ពុជាបានរៀបចំពានរង្វាន់សហគ្រិនឆ្នាំ2018តើលោកទីមានបានចូលប្រកួតប្រជែងជាមួយគេទេបាទបាទខ្ញុំបានចូលរួមសម្រាប់ការប្រកួតប្រជែងឆ្នាំ2018ហ្នឹងបាទបាទប្រកួតប្រជែងលោកទីប្រកួតប្រជែងជាមួយគេបានទទួលលទ្ធផលអីទេខ្ញុំជាប់នៅក្នុងអ្នក16អ្នកចុងក្រោយបាទបាទ16អ្នកចុងក្រោយហ្នឹងមិនចាំមកទេ16អ្នកចុងក្រោយហ្នឹងគឺក្រោយពីការសម្ដែងសម្ដែងចេញពីអ្នកប្រកួតប្រហែលជា40ទៅ50អ្នកបាទហើយយើងមានជា short list សម្រាប់មនុស្ស25អ្នកចុងក្រោយបាទដើម្បីឲ្យគាត់ធ្វើជាយើងហៅថា public speaking បាទជាការបង្ហាញជាសាធារណៈណែនាំពីផលិតផលជាមួយអាជីវកម្មរបស់គាត់បាទហើយបន្តពី public speaking នេះហើយយើងមាន judge
ំនួន10នាក់ដែលគាត់សួរសំណួរតកតងជាមួយនឹងប្រធានបទខុសៗគ្នាបាទសម្រាប់ទៅលើអាជីវកម្មតកតងជាមួយនឹងប្រធានមនុស្សតកតងជាមួយនឹងការគ្រប់គ្រងហិរញ្ញវត្ថុតកតងជាមួយនឹងបច្ចេកវិទ្យាផ្សេងៗហ្នឹងបាទហើយទៅយើងសម្រាប់ជ្រើសទៅខាង CYA ក៏សម្រាប់យក10នាក់ជុំក្រោយបាទយកមួយដែលជាប់ក្នុងចំនួន10នាក់ជុំក្រោយបាទបាទអរគុណមកទីខ្ញុំគិតថាអ្នកវាវិនិច្ឆ័យណាបើថាអ្នកវិនិច្ឆ័យទៅលើរូបយើងដែលមុននឹងនិយាយពពលទៀនឲ្យយើងនឹងទៅគេពិតជាសួរមិនទៅណាឆ្ងាយអំពីប្រព័ន្ធអាជីវកម្មរបស់យើងទេអញ្ចឹងប្រព័ន្ធអាជីវកម្មវាមានច្រើនណាស់ដើម្បីឲ្យអាជីវកម្មរបស់យើងវាដំណើរការទៅបាននឹងតែគេហៅថាជាប្រព័ន្ធនឹងតើលោកទីអាចពន្យល់បានប្រព័ន្ធអាជីវកម្មតខ្លួនបរិទីយ៉ាងម៉េចដែលខ្ញុំខកគណៈកម្មការគេមានតម្លៃថាឲ្យទៀនយើងនឹងបាទសម្រាប់បេក្ខជននីមួយៗក៏មានអាជីវកម្មខុសៗគ្នាតែជាទូទៅនៅក្នុងអាជីវកម្មមួយៗយើងតែងតែមានតទៅជាមួយនឹងការគ្រប់គ្រងធនធានមនុស្សបាទជាមួយនឹងការគ្រប់គ្រងអ៊ីនហ្វ្រាស្ត្រក្ឆោបាទមួយក៏ចំណុចផ្សេងៗហ្នឹងអញ្ចឹងសម្រាប់ការវិលតម្លៃហ្នឹងគឺខាងចាស់ច្បាស់វិលតម្លៃទៅលើថាតើយើងបកស្រាយសំណួរជាមួយកម្មវិធីរបស់ហ្នឹងដោយមានភាពជឿជាក់កម្រិតណាឬមួយក៏មានភាពកំហុសបាយកម្រិតណាបានតើតើយើងមានទំហំអាជីវកម្មឯហ្នឹងទូធំប្រាក់ចំណូលខ្លួនទៀតហ្នឹងគឺអត់តើតើជាមួយនឹងការវិនិច្ឆ័យនេះបាទហ្នឹងហើយអញ្ចឹងសំខាន់គឺលើម្ចាស់អាជីវកម្មឬមួយក៏បេក្ខជនហ្នឹងគាត់ឆ្លើយសំណួរដែរខាង Judge សួរហ្នឹងដោយវិធីណាតើក៏ឆ្លាស់លាន់ដែរទេបាទត្រឹមដូចថាមុននឹងញៀវចូលទៅប្រគួតហ្នឹងគឺថាលក្ខណៈដែលយើងគិតថាលក្ខណៈវិនិច្ឆ័យដែលយើងអាចចូលទៅប្រគួតគេបានព្រោះធម្មតាលោកទីដូចជាទៅបង្កើតផលិតផលហ្នឹងដូចថ្មីថ្មីដែរទេបាទហ្នឹងហើយប្រមាណឆ្នាំវាថាប្រមាណឆ្នាំដែលអាជីវកម្មយើងប្រមាណឆ្នាំហើយមានលក្ខណៈសម្បត្តិមួយខ្លះដែលអាចចុះចូលប្រគួតបានអូខេដំបូងគឺតាមខ្ញុំដឹងគឺតាំងពីការលើកដំបូងឆ្នាំ2015ហ្នឹងគឺគេប្រគួតលើទី1ហ្នឹងគឺគេមានកំណត់ថាអាជីវកម្មត្រូវលើសពី2ឆ្នាំឡើងទៅអាចចូលរួមបានតែរហូតដល់ឆ្នាំ2017មានថាឆ្នាំទី3ហ្នឹងគេមានបង្កើតជាកាតាហ្គោរីថ្មីមួយសម្រាប់ New Outstanding Startup Award Startup Award ហ្នឹងគឺសម្រាប់ business ដែលបង្កើតថ្មីមានរយៈពេលក្រោម2ឆ្នាំបាទជួយដល់ក្រុមអាជីវកម្មទាំងអស់ដែលបានបង្កើតឡើងទោះបីជាថ្មីឬក៏ចាស់គឺអាចទទួលបានទាំងអស់ក្នុងកម្មវិធីហ្នឹងហើយសម្រាប់ខ្ញុំទទួលក្នុងឆ្នាំ2018ហ្នឹងគឺខ្ញុំអាប់ឡាយក្នុង category outstanding startup បាទហ្នឹងហើយអញ្ចឹងទៅអាចចូលរួមបានប្រព័ន្ធនេះខ្លះតែប្រព័ន្ធអាជីវកម្មខ្ញុំចង់ឲ្យពន្យល់តិចមកឲ្យការរៀបចំប្រព័ន្ធហ្នឹងយ៉ាងម៉េចអូសម្រាប់ teamwork នៅក្នុង business របស់ខ្ញុំគឺងាយស្រួលមែនតើបាទខ្ញុំខ្ញុំគឺបកកែឡើងដល់ខ្ញុំដែលជា owner ហ្នឹងហើយយើងមានជា operation team បាទ operation team include អ្នកធ្វើ gram ជាមួយអ្នកដឹកជញ្ជូនហើយជាមួយនឹងខាងចែកចាយបាទហើយបន្តមកទៀតគឺយើងមានមួយទៀតគឺភាគខ្ញុំគឺ sell បាទ sell sell ហ្នឹងគឺជាបុគ្គលដែលគាត់លក់នៅទីតាំងកន្លែងដែលខ្ញុំបកកែឡើងហ្នឹងបាទអញ្ចឹងសម្រាប់បុគ្គលិកគឺយើងមាន operation ជាមួយនឹង sales ពីផ្នែកហ្នឹងហើយយើងអាចនិយាយដល់ងាយស្រួលហើយតើតើមួយផ្សេងផ្សេងតើតើមួយ marketing តើតើមួយនឹងការ design ហ្នឹងគឺខាងខ្ញុំខ្លួនឯងខ្ញុំដាក់បង្កើតខ្លួនយើងខ្លួនឯងអ្នកចេះខ្លួនឯងបាទហើយបាទឥឡូវប្រែគ្រប់គ្រងលុយបាទគ្រប់គ្រងលុយគ្រប់គ្រងយ៉ាងម៉េចគ្រប់គ្រងលុយជា challenge មួយដែលសារតែ
ចែកវាខុសគ្នាត្រង់ពេលយើងធ្វើការពេលយើងធ្វើការយើងមានកាការទៀងទាត់បាទអញ្ចឹងដឹងថាកាការយើងហ្នឹងក្នុងមួយខែគឺយើងមិនច្បាស់ប៉ុណ្ណឹងហើយតែហោស៊ីអត់ទេបាទតួលេខយើងឃើញប៉ុណ្ណឹងតែជាក់ស្ដែងលុយយើងឃើញប៉ុណ្ណឹងទេបាទអញ្ចឹងយើងត្រូវមើលទៅលើថាតើយើងលក់បានក្នុងកម្រិតប៉ុណ្ណាហើយយើងមានលុយក្នុងដៃកម្រិតណាតើយើងអាចសម្រាប់ចិត្តថាយើងអាចបង្កើតអាមេថ្មីឬក៏យើងអាចវិនិយោគទៅលើអេគីបផ្សេងបានទៀតអត់ហើយនៅពេលដែលយើងខ្វះទុនធានហ្នឹងគឺយើងត្រូវយកពីណាមកឬក៏យើងឡើង asset ឯគេឬក៏យើងព្យាយាមបង្កើន sell របស់យើងដើម្បីយក cash បាទដើម្បីយកទៅបរិបន្ថែមទៀតហ្នឹងហើយអញ្ចឹងយើងមើលទៅលើថាតើយើងចង់ធ្វើឯគេទៅយើងសម្រាប់ថាយើងធ្វើមិនទៅអាចទទួលបាននៅលទ្ធផលទាំងឡាយបាទទស្សនវិស័យបាទទស្សនវិស័យនៃក្តីសម័យតាមមានតាមអារម្មណ៍ទៅមុខទៀតនឹងថាយើងនឹងចង់បានអីតាមមកទៀតចំពោះ business របស់យើងសម្រាប់ខ្ញុំខ្ញុំចង់បានទីផ្សារផលិតផលក្រែមនោះឲ្យបានធំជាងនេះហើយត្រូវការទីតាំងដែលខ្ញុំគិតថាស័ក្តិសមទៅនឹងផលិតផលរបស់ខ្ញុំអត់ប្រកាសថាទូទាំងប្រទេសតែខ្ញុំនឹងព្យាយាមធ្វើទៅកាន់ទីផ្សារដែលខ្ញុំគិតថាវាស័ក្តិសមទៅនឹងផលិតផលរបស់ខ្ញុំហើយអត់មានអ្នកគាត់ទទួលស្គាល់ទៅពេលគាត់ញ៉ាំហើយហើយគាត់ទទួលស្គាល់ថាក្រែមគឺទទួលយកបានទទួលបានឆ្ងាញ់ទោះបីវាជាប្រភេទក្រែមដែលធ្វើក្នុងស្រុកក៏ដោយបាទបាទឥឡូវយើងងាកមកពីផលលំបាកវិញក្នុងការបើកជំនួញបាទបញ្ហាប្រឈមបាទមានអីខ្លះអូបញ្ហាជុំមានច្រើនពីប្រជុំមុខតែធំជាងគេហ្នឹងគឺការផ្លាស់ប្ដូរពីបុគ្គលិកធ្វើការនៅក្នុងអន្តរជាតិមកបង្កើតសកម្មភាពមួយដល់ដៃទៅទេបាទដៃទៅទេតែពេលយើងដៃទៅទេយើងត្រូវបង្កើតអ្វីមួយទាំងអស់ដោយខ្លួនឯងឬមួយក៏ជំនួយពីមិត្តភ័ក្តិឬមួយក៏ពីគ្រូសាស្ត្រយើងហ្នឹងអញ្ចឹងការពិចារណាដំបូងហ្នឹងតើត្រូវមួយនៅអត់ទាន់ចេះធ្វើសោះរហូតដល់រៀនធ្វើបានហើយដល់វាហ៊ានធ្វើហើយយើងត្រូវបង្កើតជាហងចាក់យើងគិតមកកន្លែងសម្រាប់ធ្វើហ្នឹងគឺយើងត្រូវ design យើងត្រូវធ្វើខ្លួនឯងតែទៅរចនាផលិតផលហ្នឹងគឺយើងត្រូវគូរខ្លួនឯងបាទហូបអ្នក design ខ្លួនយើងហើយចេញជាផលិតផលចេញមកឲ្យយើងអស់ហ្នឹងហើយបន្តទៅទៀតនៅពេលដែលយើងមានជាផលិតផលហើយយើងត្រូវទៅលក់តែយើងទៅលក់នៅទីតាំងណាបាទថាគិតខ្លួនឯងច្បាស់ហើយហើយពេលយើងទៅលក់ហ្នឹងយើងគិតដល់វិធីណាទៀតបាទហើយបន្តពីយើងលក់បានទីតាំងណាហើយយើងទៅលក់នៅណាបាទក៏យើងចង់បង្កើតនៅទីតាំងណាផ្សេងទៀតហើយបូករួមជាមួយនឹងទុនធានមនុស្សតាមក្នុងនការគំរូបង្ខំបុគ្គលិកក្នុងការធ្វើក្នុងការលក់អីហ្នឹងហើយយើងធ្វើគាត់ហើយហើយយើងបរិយាបថហើយអស់ហើយគាត់ចប់ជាងនេះតែបរិយាឡើងវិញទៀតបាទហ្នឹងហើយហ្នឹងសិតតែជាឧបសគ្គក្នុងការបង្កើតអាជីវកម្មទាំងអស់បាទបាទអរគុណបាទដោយសារពេលវេលាដល់នាទីកំណត់ហើយខ្ញុំសូមបញ្ចប់តែត្រឹមនេះហើយខ្ញុំគិតថាអ្វីមួយគឺជារឿងមួយគួរចាប់អារម្មណ៍ព្រោះថាអ្នកខ្លះបងប្អូនខ្លះដែលមិននឹកស្មានណាដែលនឹកឃើញតែទឹកមិនដល់ណាថាគេគិតក្នុងចិត្តថាឯងរៀនដល់អនុបណ្ឌិតអបទេអូសរីមកវិញលោកកណ្ដាលកៃណាគេអាចនិយាយអញ្ចឹងណាបាទប៉ុន្តែវាមិនជារឿងសាមញ្ញពេកទេបាទលោកអ្វីក៏ដោយផលិតផលអ្វីក៏ដោយគឺសិតតែធ្វើការគំនិតឬទស្សនៈទៀននឹងយុទ្ធសាស្ត្រច្បាស់លាស់នឹងកំណត់អតិជនគោលដៅឲ្យបានច្បាស់ហើយរៀបចំផែនការអាជីវកម្មឲ្យបានច្បាស់លាស់គឺនឹងដំណើរការទៅបានលឿនច្រើនដូចគ្នាលឿនច្រើនដូចគ្នាហើយអញ្ចឹងបងប្អូនដែលគិតខ្លប់សម័យថាឲ្យកូនរៀនដើម្បីធ្វើការនៅក្នុងបរោឬការអីហ្នឹងគឺថាអានឹងគំនិ
ិននឹងវាគួរសម័យទីដែរបាទគួរតែងាកមកបង្កើតកម្រិតចំនួនបាទដើម្បីដឹកនាំចំនួនឲ្យបានខ្លាំងក្លាទៅនឹងប្រាក់ចំណូលនឹងលុយកាក់នឹងអ្វីៗសពយ៉ាងបាទនឹងទទួលបានច្រើនប៉ុន្តែត្រូវការការប្រឹងប្រែងដោយលោកទីមិញមិញនេះគឺថាមានការប្រឹងប្រែងរៀនដល់អនុបណ្ឌិតហើយក៏មានទស្សនៈទានផលិតផលនោះគឺចេញពីផលិតផលដែលមានស្រាប់ប៉ុន្តែបង្កើតនៅផលិតផលថ្មីបម្រើគោលដៅអតិថិជនថ្មីសម្រាប់អ្នកកម្រិតជីវភាពនិងអ្នកមានគុណភាពជីវិតខ្ពស់បាទហើយមានប្រាក់ចំណូលច្រើនហើយមានស៊ីវិល័យអីចឹងទៅបាទគេត្រូវការការ៉េមពីបរទេសមានរសជាតិប្លែកឆ្ងាញ់ជាងមុនអីចឹងទៅបាទបាទនេះជាគំនិតទស្សនៈទានរបស់លោកទីដែលជាម្ចាស់ពានរង្វាន់សមាគមសហគ្រិនវ័យក្មេងកម្ពុជាឆ្នាំ2018នៅពេលនេះខ្ញុំបាទជួនធូជាមួយលោកឡាទីបាទជំរាបលាទស្សនិកជនតែត្រឹមនេះ